Bác trong bát trong Bun Park cái chia là dụประบัติกรมน Amazon ថ្ងៃនេះខ្ញុំលើកយកនៅប្រធានបទថ្មីមួយតាក់ទងជាមួយនឹងតើសិស្សនិស្សិតគួរតែរើសយកជំនាញបែបណាដែលកំពុងតែត្រូវប៉ាន់នៅក្នុងពេលបច្ចុប្បន្នអញ្ចឹងពាក្យថាត្រូវប៉ាន់នេះចំពោះខ្ញុំមានន័យថាវាជាមុខជំនាញដែលទទួលបាននៅឱកាសច្រើនទីផ្សារការងារច្រើនហើយជាពិសេសនៅក្នុងវិស័យ technology ក៏ដូចជាវិស័យពូកញ្ជ្រោលនៅក្នុងវិស័យសហគ្រិនអញ្ចឹងខ្ញុំធ្វើការបែងចែកជាពីរពីព្រោះថាខ្ញុំអត់ចង់អ្នកនរគ្នាសម្លឹងមើលតែមួយជ្រុងទេដែលថាចូលទៅបម្រើការងារក្តីឬក៏ទៅប្រកបរបរអាជីវកម្មដោយខ្លួនឯងក្តីអញ្ចឹងតាមជំនាញរៀងខ្លួនតាមអ្វីដែលខ្លួនឯងប្រកែតាមធនធានដែលខ្លួនឯងមានហើយធ្វើការសម្រេចចិត្តទៅខ្លួនឯងថាតើខ្លួនឯងគួរតែជ្រើសរើសដើរក្នុងវិថីមួយណាអញ្ចឹងខ្ញុំនិយាយអំពីការកំណត់គោលដៅមុនពេលយើងចូលរៀនសិនពីព្រោះអ្នកខ្លះក៏កំពុងតែត្រៀមនឹងជ្រើសរើសជំនាញហើយអ្នកខ្លះក៏កំពុងតែបម្រើការនៅក្នុងស្ថាប័នឯកជនផ្សេងៗក៏ដូចជាកំពុងតែរៀននៅក្នុងសាកលវិទ្យាល័យឬក៏នៅក្នុងវិទ្យាល័យជាដើមបើសិនមកខ្ញុំបានជួបជាមួយនឹងបុគ្គលម្នាក់ហើយយើងបានជជែកគ្នាដែរថាតើមូលហេតុអីបានជាសិស្សនិស្សិតមួយចំនួនគឺគាត់រៀននៅជំនាញដែលគាត់អត់មានគោលដៅច្បាស់លាស់មិនមែនថាមិនស្រឡាញ់ទេគាត់ស្រឡាញ់ជំនាញមួយហ្នឹងប៉ុន្តែសួរថាមូលហេតុអីឲ្យបានគាត់ស្រឡាញ់ហើយតែគាត់ចង់បានអីនៅក្នុងមជ្ឈជីវិតរបស់គាត់បែរជាអត់មានចម្លើយឲ្យយើងទៅវិញវាជាការសោកស្ដាយមែនទែនដែលយើងខំប្រឹងរៀនបណ្ដុះនៅគំនិតក៏ដូចជាបច្ចេកទេសការងាររបស់យើងរយៈពេល4ឆ្នាំប៉ុន្តែយើងត្រឡប់មកវិញធ្វើបម្រើការងារក៏ដូចជាប្រកបរបរដែលមិនពាក់ព័ន្ធជាមួយនឹងអ្វីដែលយើងបានរៀនទៅវិញខ្ញុំគឺជាអ្នកដែលប្រព្រឹត្តកំហុសឆ្គងមួយដែរនៅក្នុងការសម្រេចចិត្តជ្រើសរើសជំនាញដែលខ្លួនឯងរៀនបងប្អូនខ្លះប្រហែលជាបានដឹងហើយខ្ញុំរៀនផ្នែកវិស្វកម្មយន្តហោះបាទខ្ញុំចំណាយពេល5ឆ្នាំទៅលើការសិក្សាជំនាញវិស្វកម្មយន្តហោះនេះជំនាញមួយនេះគឺមិនបានជាផ្លែជាផ្កាឬក៏មិនបានជាគ្រឹះសម្រាប់ឲ្យខ្ញុំប្រកបមុខរបរការងារនៅក្នុងអ្វីដែលខ្ញុំកំពុងធ្វើពេលនេះទេតើវាជាការខុសឆ្គងដែរទេហើយថាតើវាជាចំណុចវាងឬក៏វិថីជីវិតមួយដែលយើងបានខ្ជះខ្ជាយពេលវេលាឬទេនៅពេលដែលយើងប្រកបមុខរបរឬក៏យើងធ្វើការនៅក្នុងវិស័យដែលយើងមិនបានរៀនខ្ញុំបានធ្លាប់និយាយពីមុនអញ្ចឹងគឺវាមិនមែនជាកំហុសឆ្គងទេបើសិនជាខ្ញុំអត់បានឆ្លងកាត់នៅអ្វីដែលខ្ញុំបានជ្រើសកន្លងទៅក៏ខ្ញុំអត់មានជាមូលហេតុអីឈរនៅទីនេះដែរបាននិយាយចំពោះមុខអ្នកនរគ្នាដែរពីព្រោះថាខ្ញុំ appreciate ខ្ញុំផ្ដល់នៅគុណតម្លៃក៏ដូចជាឲ្យតម្លៃទៅលើអ្វីដែលខ្ញុំបានឆ្លងកាត់រឿងរ៉ាវដែលខ្ញុំបានជួបមនុស្សដែលខ្ញុំបានប្រទះកន្លងទៅអញ្ចឹងមិនអាស្រ័យថាយើងរៀនជំនាញមួយណាយើងនឹងទៅប្រកបរបរជំនាញមួយហ្នឹងមួយទេប៉ុន្តែអ្វីដែលខ្ញុំចង់ទាញប្រាប់អ្នកទាំងអស់គ្នានោះគឺយើងត្រូវតែមានគោលដៅសិនមានគោលចំហមួយសិនថាយើងទៅកន្លែងណាយើងទៅទីដៅមួយណាទោះបីជាយើង at the end of the day ទៅថ្ងៃចុងក្រោយទៅយើងមិនបានដល់ទីតាំងមួយមែនប៉ុន្តែការចេញដំណើររបស់យើងគឺពោរពេញទៅដោយធម៌ពលពោរពេញទៅដោយគោលដៅច្បាស់លាស់បើមិនអញ្ចឹងទេ along the way នៅតាមផ្លូវអ្នកខ្ជិះពេលវេលាច្រើនណាអាចជួបមនុស្សខុសបាទជាងកាលយើងធ្វើរឿងរ៉ាវមួយចំនួនដែលអត់ពាក់ព័ន្ធជាមួយរឿងរបស់យើងទេវាអត់ខុសទេប៉ុន្តែវាខ្ជះខ្ជាយពេកតែប៉ុណ្្នឹងឯងត្រឡប់មកលើវិស័យវិញទៅលើតើវិស័យមួយណាដែលពោរពេញទៅដោយឱកាសការងារហើយតើវិស័យមួយណាពោរពេញទៅដោយឱកាសក្នុងការប្រកបអាជីវកម្មក៏ដូចជាបង្កើតធុរកិច្ចបង្កើតថ្មីចំពោះខ្ញុំដោយសារខ្ញុំស្ថិតក្នុងវិស័យ technology បាទក្រុមហ៊ុនរបស់ខ្ញុំផ្ដល់នៅសេវាកម្មបញ្ជាទិញក៏ដូចជាធ្វើប្រតិបត្តិការទិញលក់ទំនិញតាមបណ្ដាញអ៊ីនធឺណិតអញ្ចឹង perspective របស់ខ្ញុំក្នុងនាមជា startup មួយខ្ញុំមើលឃើញឱកាសច្រើនប៉ុន្តែគ្រាន់តែថាខ្លួនខ្ញុំមានតែមួយខ្ញុំអាចឈោងចាប់ឱកាសហ្នឹងបានទេខ្ញុំតែងតែឮគេនិយាយថាឱកាសមានច្រើនមែនទែនហើយខ្ញុំទទួលស្គាល់ថាឱកាសពិតជាមានច្រើនមែនប៉ុន្តែបើសិនជាអ្នកគិតមើលថារឿងដែលយើងកំពុងធ្វើនេះប្រៀបធៀបជាមួយឱកាសដែលយើងមើលឃើញតើយើងបោះបង់រឿងដែលយើងកំពុងធ្វើដើម្បីទៅចាប់យកឱកាសហ្នឹងអត់បើសិនជាសួរមកសំណួរនេះខ្ញុំជឿជាក់ថាអ្នកនរគ្នាអត់មានឱកាសច្រើនទៀតទេឱកាសមានច្រើនមែនប៉ុន្តែមិនមែនជាឱកាសរបស់យើងទេឬក៏អាចនិយាយមួយម៉ាត់បានថាយើងអត់លះបង់នៅរឿងរ៉ាវដែលយើងកំពុងធ្វើនេះដើម្បីទៅចាប់ឱកាសហ្នឹងទេអញ្ចឹងមានន័យថាមិនមានថាយើងជ្រើសរើសជម្រើសទី1របស់យើងអត់ទៅចាប់យកឱកាសហ្នឹងទេមានន័យថាឱកាសហ្នឹងមិនធំគ្រប់គ្រាន់ឬក៏យើងគ្មានសមត្ថភាពគ្រប់គ្រាន់ដើម្បីចាប់យកឱកាសមួយហ្នឹងទេត្រឡប់មកការជ្រើសរើសជំនាញវិញខ្ញុំនិយាយពីវិស័យខ្ញុំចូលចិត្តវិស័យ technology ដោយសារពីមុនខ្ញុំមិនមែនជាអ្នក technology ទេមិនមែន background ជាអ្នកទៅសេ code ទៅសេ website graphic design ឬក៏ជាអ្នក analyze ទៅលើ data ទេខ្ញុំជាអ្នកជំនាញបច្ចេកទេសសុទ្ធសាធនៅស្រុកខ្មែរខ្ញុំរៀនវិស្វកម្មសំណង់
នៅដល់សៀងហៃខ្ញុំរៀនវិសកម្មយន្តហោះអញ្ចឹងវាតាក់ទងតែរឿង mechanic អីទេប៉ុន្តែខ្ញុំមិនចាំថាតាំងពីពេលណាទេដែលខ្ញុំចាប់ផ្ដើមឃើញពីសក្តានុពលភាពនៅក្នុងខ្លួនឯងហើយចាប់យកឱកាសហ្នឹងដោយមិនដឹងខ្លួនពេលខ្លះយើងមិនដឹងថាយើងទៅទីណាទេលុត្រាតែយើងបោះជំហានទី1ហើយប៉ុន្តែបើសិនជាជំហានទី1ហើយដល់ជំហានទី10ដល់ពាក់កណ្ដាលផ្លូវដើរចិត្តចាប់ហើយនៅតែមិនដឹងថាខ្លួនឯងត្រូវការអ្វីទៀតអ្នកនរនេះក៏ពោលតែខ្ជិលពេលវេលាខ្លាំងណាស់អញ្ចឹងខ្ញុំចង់ឲ្យអ្នកនេះសាកល្បងឲ្យបានច្រើននៅក្នុងតោះនេះស្គាល់ gap year ណាបើ gap year គឺជាពេលវេលាមួយឆ្នាំបាទឬក៏6ខែដែលអ្នកនរនេះផ្ដល់ឲ្យខ្លួនឯងមុនពេលអ្នកនរនេះជ្រើសរើសជំនាញណាមួយពេលអ្នកនេះបញ្ចប់ការសិក្សាទុតិយភូមិបាក់ឌុបបាទអញ្ចឹងមុននឹងជ្រើសរើសជំនាញឬក៏សាកលវិទ្យាល័យគឺគេមាន gap year មួយដើម្បីឲ្យ discover ខ្លួនឯងអាចធ្វើជា volunteer ជនស្ម័គ្រចិត្តនៅក្នុងស្ថាប័នណាមួយអាច join ជាមួយនឹង startup អាចទៅ travel នៅជុំវិញពិភពលោកឬក៏នៅប្រទេសណាមួយដើម្បីឲ្យយើងឃើញថាតើអ្វីទៅដែលជាសក្តានុពលភាពពិតប្រាកដរបស់យើងអ្វីទៅដែលយើងចង់បានពិតប្រាកដពីព្រោះកន្លងទៅអ្នកនរនេះត្រូវបានគេក្តោបកសោបនៅក្នុងរង្វង់គ្រួសារមិនអ្នកនេះអត់មានឱកាសទៅជួបពិភពខាងក្រៅឬក៏អ្នកនេះអត់បានជួបផ្លាស់ប្ដូរយោបល់ជាមួយមនុស្សច្រើនគ្នាទេអញ្ចឹងពេលដែលអ្នកនេះចូលដល់សង្គមទាំងអស់គ្នានឹងឃើញថាភ្នេះមួយនេះទាំងអស់គ្នាបានញាស់ចេញមកហើយមានថាអ្នកនេះបានចូលទៅកាន់សង្គមទាំងអស់គ្នាបានជួបមនុស្សច្រើនជាងមុនប្រកបណាស់វាកាន់តែគ្រោះថ្នាក់ជាងមុនប៉ុន្តែមេរៀនអ្នកនេះបានរៀនគឺកាន់តែច្រើនជាងមុនជំរឿសខ្ញុំអត់ដឹងថាសម័យនេះវាដល់កម្រិតណាទៅហើយទេប៉ុន្តែចំនួនខ្ញុំគឺខ្ញុំអាចរើជំនាញ3បានបាទចំនួនខ្ញុំណាខ្ញុំអាចរើជំនាញ3បានពេលដែលខ្ញុំចូលរៀននៅសាកលវិទ្យាល័យបើសិនជាខ្ញុំជំរឿទី1របស់ខ្ញុំអត់ជាប់ទេខ្ញុំអាចរើជំរឿទី2ឬក៏ជំរឿទី3ទៀតខ្ញុំអត់ដឹងថាក្រោយមកប្រព័ន្ធនៃការអប់រំនៅកម្ពុជាមានការប្រែប្រួលយ៉ាងណាទេប៉ុន្តែបើសិនជាឧទាហរណ៍ថាគេមានតែមួយជំរឿឲ្យយើងតើយើងគួរតែរើជំរឿមួយណាខ្ញុំឲ្យតម្លៃទៅលើ talent ភាពប៉ិនប្រសប់ពីកំណើតអាទាំងអស់នេះគឺជាអ្វីដែលយើងធ្វើទៅយើងឃើញវាមិនមែនឪពុកម្ដាយប្រាប់យើងថាអ្នកឯងដងសិល្បៈត្រូវទៅសិល្បៈទេអ្នកឯងដង architect ទៅ architect ទេគឺជាអ្វីដែលយើងដល់ discover ខ្លួនឯងនៅពេលដែលយើងសាកល្បងធ្វើរឿងជាច្រើនអញ្ចឹងគ្មានអ្វីក្រៅអំពីការសាកល្បងនឹងផ្ដល់ឱកាសឲ្យខ្លួនឯងទៅសាករឿងទាំងអស់ហ្នឹងទេតែខ្ញុំបាននិយាយពីខាងលើអញ្ចឹងចូល join ជាមួយ startup ក្តីចូលធ្វើជាជនស្ម័គ្រចិត្តក្តីចូលធ្វើជាមួយនឹងក្រុមហ៊ុនណាក្តីឬក៏ travel ធ្វើដំណើរទៅកាន់ប្រទេសទី3ឬក៏ទៅកន្លែងដែលយើងមិនធ្លាប់ទៅដើម្បីដឹងថាតើអ្វីទៅជារឿងដែលយើងចង់បានប្រកប